ត្រូវម្ដាយឪពុកបង្ខំឲ្យយកប្រពន្ធស្រាប់តែនៅក្នុងថ្ងៃប៉ុនដល់ឯលោកសេងមង្គលបានធ្វើរឿងដ៏ផ្ញាក់អល់មួយនេះបងបងប្រកាសជាបានជ្រាបពែពន់ជាមួយនឹងលោកសេងមង្គលហៅថាបរិសុទ្ធអភ័ព្វស្នេហ៍នៅក្នុងមួយរយៈចុងក្រោយនេះរូបលោកគឺត្រូវបានមនុស្សជាទីឆ្លាំងជាបន្តបន្ទាប់រៀបការអស់ហើយដែលធ្វើឲ្យលោកខ្លាចទៅជាបរិសុទ្ធម្នាក់ដែលកំពុងតែឯកោ នៅក្នុងនោះផងដែរដូចជាអ្នកនាងហ៊ុនច័ន្ទនិរ័តតើទៅទៅរៀបការនៅក្នុងអំឡុងថ្ងៃទី20ខែធ្នូឆ្នាំ2023នេះការរៀបអពីពីពីរបស់អ្នកនាងហ៊ុនច័ន្ទនិរ័តជាមួយនឹងលោកឌីប៉េតដែលត្រូវបានកេះស្គាល់ថាជាក្មួយប្ររបស់សម្តេចតេជោអតីតនាយករដ្ឋមន្ត្រី យ៉ាងណាមិញហើយនឹងមានការរបូតជាមួយនឹងអ្នកមេម៉ាយកូន3ដែលត្រូវបានកេះស្គាល់ថាជាសេដ្ឋីល្បីឈ្មោះនៅក្នុងស្រុកខ្មែរផងដែរនៅក្នុងការរបូតជាបន្តបន្ទាប់នេះលោកសេងមង្គលក្រោយពេលដែរទទួលបានងារជាបរិសុទ្ធអភិបស្នេបាមៈរបស់លោកក៏បានបង្ខំឲ្យលោករ ூட் យកប្រពន្ធនឹងដើម្បីបញ្ចប់ភៀបនៅលាវនឹងអាចបញ្ចប់ឈ្មោះថាគឺបរិសុទ្ធអភិបស្នេ យ៉ាងណាមិញស្រាប់តែនៅក្នុងថ្ងៃប៉ុនណូអែលបរិយាដែលមានក្បាលពស់សិចពេកនិងសាច់ដុំកង់កង់តារាសម្តែងលោកសេងមង្គលបានធ្វើរឿងដ៏ភ្ញាក់ផ្អើលមួយនេះទៅកាន់ហ្វេនហ្វេនឃើញហាយផ្ទុនៅការចាប់អារម្មណ៍ប្រងព្រាតដូចណកកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត ពុកម៉ែបងប្អូនប្រកាសជាបានជ្រៀងបើយើងនិយាយអំពីបារោអាភ័ព្វស្នេហ៍បងប្អូនក៏នឹកឃើញដល់លោកសេនមង្គលភ្លៀមមហាជនបានស្គាល់ហើយចំពោះដาราសម្ដែងដែលកំពុងតែធ្វើអ្នកគ្រប់គ្រងឆ្លួចវងវិញនឹងក្បាលពស់សិចពេករបស់ខ្លួនរូបសម្រស់ស្រស់សង្ហាខ្ពស់ស្រឡះស្អាតដុំហាប់ណែនគួរឲ្យខ្នាញ់ប្រមទាំងសណាក់ស្នាមមានមុនស្នេហ៍និងឆ្លោះបញ្ចាំងអំពីបេះដូងស្មោះរបស់លោកសេនមង្គលដោយឡែកនៅក្នុងថ្ងៃទី25ខែធ្នូឆ្នាំ2023 ចាំនៅក្នុងថ្ងៃប៉ុនអែលក៏ស្រាប់តែឃើញលោកសេងមង្គលបានបង្ហោរូបថតនិងដោះអាវបញ្ចេញនៅសាច់ដុំកង់កង់របស់ខ្លួនកាត់តតផ្ជាប់ជាមួយនឹងរុកប៉ុន្មានសន្លឹករួចហើយពុលពាកពេចទៅគួរឲ្យចាប់អារម្មណ៍និងគួរឲ្យស្ងាយសរសើរលើបណ្ដាញសង្គមថានេះគឺជាកាដូសម្រាប់ប្អូនប្អូននិងហ្វេនហ្វេនដាក់តាំងនៅក្នុង Memories Xmas នៅក្នុងនោះផងដែរ ប ajoong ទៅតាមការបញ្ជាក់វាជាក្បန့်ក្រោយពេលដែលបញ្ចេញរូបនេះផងដែរហ្នឹងក៏ឃើញមានអ្នកគ្រប់គ្រងមិនតិចនោះទេបានផ្ទူးនឹងការចាប់អរំហើយនៅក្នុងនោះក៏មានអ្នកចូលរួមបញ្ចេញមតិយោបល់នឹងរੂគរឿងសង្ហាសាច់ដុំមុំមុំរបស់កំឡោះជាតារាសម្ដែងរូបនេះតែម្ដងហើយមានការកត់សរសាប្រងព្រៀតថាសាច់ដុំល្អពពាន់ជាមួយនឹងរឿងនេះដូច្នោះពលរដ្ឋនេះមានប៉ុណ្ណឹង នាំបីໂຕໂຕបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like